TV boxing បាទគឺថាមកសប្បាយតែម្ដងបាទអញ្ញាកណាកាត់ក្តីគឺលោកធុនសុភាបាទហើយក៏ជាអធិរាជបដាល់ចំនួនជ័យកសោជាងបាទកៅជាងមានជ័យកសោកៅជាងមានជ័យកសោមានធីនរិទ្ធបាទកែរំចង់ឯណាកែរំចង់បាទកែរំចង់នៅដល់ឥឡូវវាយបានដល់ឥឡូវវិលវិលចិត្តដល់ថ្ងៃនេះបាទវិលវិលចិត្តដល់ថ្ងៃបាទសប្តាហ៍ក្រោយហ្នឹងកែរំចង់ទៅប្រកួតត្រៀមប្រងព្រៀប្រកួតគូអន្តរជាតិទី1ត្រូវជាគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងឡាវទឹកទី1បាទទឹកទី1 Round 1ក្រុមកីឡាករព្រះរាជាណាចក្រកម្ពុជាពុកម៉ែបងប្អូនពិតជាស្គាល់ហើយគឺឡាវចិត្រាបាទហើយគៀវនេះគឺកែវកុងវ៉ាន់បាទលើថាល្បីបកែតតណាកែវកុងវ៉ាន់នេះហើយជាមើលប៉ះជាមួយអ្នកប្រដាល់លោកក្រោយឡាវចិត្រាមើលបាទគីមនីម៉ាបាទស៊ីមិនបានសន្លប់ទេបានតែបន្ទូចាំមើលប៉ះចិត្រាបាទមើលបាទចាំមើលរលកក្រោយរបស់យើងមើលបាទដាច់ដោយសន្លប់ឬមួយក៏ដាច់ដោយបន្ទូចាំទស្សនាទាំងអស់គ្នាបាទខ្ញុំចាំមើលដែរហ្នឹងបាទបើចាំមើលមើលដែរចាំខ្ញុំអត់អធិប្បាយឲ្យឥឡូវនេះចាប់ដើមហើយអូយធាក់មកជើងឆ្វេងអត់ចំគោដៅទេចត្រាថយផុតបាទមើលកំពស់មែនបាទប៉ុនគ្រាបាទចត្រាចង់ពោះជើងហ្មងបាទចង់ពោះជើងក៏តែដាក់នៅក្នុងនេះ1ម៉ែត្រតែអីយ៉ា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 ហក់ចូលបានមកដៃស្ដាំស្វាគមន៍មួយសិនបាទកុំចិត្តហ៊ានទាត់ក្រោបពីចត្រាចត្រាអូយកៅកងវ៉ាន់ទាត់ក្រោមសងវិញណាបាកែទាត់ណាយើងក៏ប្រហែលដែរគេប្រកែទាត់យើងក៏ប្រកែទាត់ដែរដែរបាទព្រោះប្រមាណប្រកួតហូបតែជើងក្រោមទេតែសនិច្ចជននៅទីនេះគឺថាឥឡូវនេះអ្នកខ្លះឈរអ្នកខ្លះអង្គុយឈរចង់ច្រើនយើងបាទផើតពោះដែរប៉ះអ្នកខ្លាំងទាត់ក្រោមពីកៅកងវ៉ាន់អូយទាត់សងទៅមកអត់បញ្ហាទេអាស្ដាំមួយពីចត្រាចត្រាប្រយ័ត្នដែរមួយមួយបាទមុនមកប្រកួតគេដឹងថាកីឡាករថៃនេះគេខ្លាំងអីហើយបាទអញ្ចឹងក៏មិនចេះថាចូលទាំងកំរោលដែរសៀបស្ទងសិនបាទតែមើលតែល្មមស៊ីបានស៊ីហើយស៊ីមិនបានអានឹងមានតែសៀបស្ទងនឹងឯងបាទចឡោមួយមួយទេឆ្វេងឆ្វេងស្ដាប់ទាត់ឆ្វេងមួយណែអាកៅកងវ៉ាន់បើងក់អូយឆ្វេងស្ដាំសងទៅវិញរហ័សទាន់ចិត្តមែនទែនឆ្វេងស្ដាំសងបាទជើងឆ្វេងមិនអាចបាទយាកែងកៅកងវ៉ាន់បាទទាត់ក្រោមនេះតាមពិតបាទតែបង្វែងដានទៀតណាលេងសើចមិនបានបាទម្ចាស់មេដៃសម្រិទ្ធស៊ីហ្គេមឲ្យម្ចាស់មេដៃមានឋានៈជាតិទៀតបាទអត់លេងសើចបានទេមួយមួយចត្រាទាត់ឆ្វេងដាំម្ដាយរបស់ចត្រាទាត់ឆ្វេងសងវិញក៏ចង្កោស្ដាំម្ដាយឆ្វេងស្ដាំបាទមួយមួយតែច្បាស់ណែកៅកងវ៉ាន់ក៏ងក់ក្បាលណាអត់បញ្ហាទេបាទខ្ញុំនៅតែចាំមើលកណ្ដាប់ដៃរបស់លៅចត្រាបន្តទៀតណែប្រាក់ឆ្វេងមួយបងប្អូនយើងកំពុងតែទស្សនានៅ page like របស់បាយ័ន NBTV Boxing នេះគឺថាច្រើនមែនតើចាប់ទឹកទី1បាទសូមស្វាគមន៍2ទឹកទី2បាទសូមផ្ញើជូនដល់បងប្អូននៅតំបន់ក្រាំងជើងអភិវឌ្ឍន៍របស់សម្ដេចផងបាទពោលទស្សនាច្រើនណាស់ឥឡូវហើយក៏មានក្លឹបមួយនៅតំបន់ក្រាំងជើងផងដែរនៅភូមិកំពង់ពោត្បូងបាទក្លឹបមីទីក្រាំងជើងអាយ៉ាយ៉ាងម៉េចដែរអត់អីទេបាទឡើងជង្គង់ហើយអត់បញ្ហាទេបាទសុខញាក្តោះកងលៀនកងសុកផងបាទម្ចាស់ផ្ទះកងសុកអ្នកឲ្យបាទអ្នកបើក្លឹបពោះឲ្យកន្លែងបើក្លឹបទៅល្អមែនទែនបាទដូច្នេះបងប្អូនទាំងអស់រាល់កិច្ចការងារដែលរវល់អស់ពីរវល់អាចទៅហាត់បដាលបានបាទជីវៀងដើរសេបគ្រឿងញៀនដើរលេងអត់ប្រយោជន៍បាទនៅផ្ទះកងសុកតលតែម្ដងអញ្ញាជូនកងលៀងមេឃុំហ្មងបាទឥឡូវបន្តការប្រកួតនេះធាំបញ្ចូលរបស់ចត្រាមែនតើស្ដាប់តែជាតិចតិចណាបាទចេះកន្តិសាតែម្ដងតិចតួឆ្វេងមួយឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់ចត្រាបាទ
ដល់ការប្រកួតទៀតអើយឆ្វេងស្ដាំរបស់ចត្រាគាត់មួយជើងឆ្វេងទៀតរបស់កីឡាករបាទគេបកកែតាត់ណាបាទកែតាត់ណាលោកតែចាំមើលសិនលោកតារាបាទដល់ការប្រកួតទៀតឡើងជុំមួយរបស់ចត្រាល្អមែនទេកាច់គ្នាតែកង្វាន់ធ្វើអាការស្ទោះឆ្គងចត្រាឡើងឆ្គងចត្រាឡើងឆ្គងអត់ដល់កង្វាន់ឆ្លាតចត្រាឡើងឆ្គងខ្ទោះបាទគេមិនថយប្រមាណទេបាទបាទចាំមើលសិនទៅបាទបាទទស្សនាទាំងអស់គ្នាថយមិនថយ5ទឹកឯណោះគាត់ជើងឆ្វេងមួយរបស់ចត្រាតាត់ឆ្វេងសងរបស់កង្វាន់អាយ៉ាតាត់ឆ្វេងរបស់កង្វាន់ល្អមែនទេញ៉ាក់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 អូយមែនតើឆ្វេងម្ដាយរបស់ចត្រាតាត់ជើងរបស់កង្វានឆ្វេងស្ដាំតាត់ឆ្វេងសងមួយទៀតរបស់ចត្រាញ៉ាក់តាត់ឆ្វេងអីហ่าតាត់ស្ដាំតាត់ឆ្វេងបាទស្ដាំឆ្វេងស្ដាំឆ្វេងមិនអត្ថាធិប្បាយវាយលឿនពេកអត្ថាធិប្បាយមិនចង់តាន់កាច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 ់ចត្រាជាយាងកាច់អពួររិញលោកអញ្ញាករាញេតបាទម៉ាស៊ីនក្តៅហើយបាទចាប់ដើមក្តៅហើយទឹកទី2ហើយបាទ15មីនាទីចុងក្រោយបាទបាទជាជើងក្រៅមួយសម្រាប់កីឡាករគង្វានល្អមែនទែនបន្តការប្រកួតទៀតគាត់ជើងក្រៅរបស់ចត្រាចាប់ទឹកហើយទឹកទី2ជាងកម្ពុជាជាមួយនឹងឡាវទឹកទី3Round 3បាទទឹកទី3 Round 3បាទលោកប្រធានគុំកោរបស់ស្ថានីយ៍ទូរទស្សន៍បញ្ញត្តិបានប្រាប់ឲ្យថាកែវកង្វាន់នេះមិនធម្មតាទេបាទគេប៉ះជាមួយគីមនីម៉ាបាទគេប៉ះជាមួយគីមនីម៉ាគេចាញ់តែបន្ទូគីមនីម៉ាទេណាបាទអញ្ចឹងថ្ងៃនេះគេប៉ះជាមួយចត្រាថ្ងៃនេះគឺចាំមើលសមត្ថភាពចត្រាបាទគេអាចបដួលបានឬមិនបានបាទចកគង់ស្ដាំអាចត្រាក់តចកគង់បាទបន្តការប្រកួតបាទចត្រាក់តឆ្វេងបាទកងវ៉ាន់ណាធ្វើម្ដងនេះអត់បញ្ហាបាទលោកប្រធានគូកងគាត់បានជំរាបហើយកងវ៉ាន់នេះមិនមែនជាមនុស្សធម្មតាទេប្រកួតលើកចុងក្រោយជាមួយនឹងកីឡាករឃីមឌីម៉ាចាញ់តែបន្ទុកនេះបាទយើងរៀងសោយជើងក្រោមតិចបាទហើយគេគាត់ទួលពីបីដងហើយបាទជង្គង់ហោះមួយរបស់ចត្រាចត្រានេះជាយាមផ្ដួលតែទៅរួចមិនរួចចាំមើលបន្តិចទៀតមើលងាកញាក់ឆ្វេងជ្រៀករៀឡើងជង្គង់អត់បានបាទជ្រៀកក្នុងឱកាសនេះខ្ញុំបាទក៏សូមអរគុណដល់លោកព្រឹទ្ធាចារ្យបាទលោកព្រឹទ្ធាចារ្យមិនព្រឹទ្ធាចារ្យទេព្រឹទ្ធាចារ្យញៅម៉ាក់ផងដែលឧបត្ថម្ភដល់ក្លឹបថ្មីទីក្រាំងយើអេប៉ុងឯមុនដឹកទៅឡើងបាឡានតាកូម៉ាបាទសូមអរគុណច្រើនលោកព្រឹទ្ធាចារ្យញៅម៉ាក់បាទហើយគាត់ពុកក៏បានដែរពុកញៅម៉ាក់អេគាត់ចាស់ជាងយើងហើយគាត់ពុកក៏មិនដល់អីដែរបាទបន្តការប្រកួតទៀត1-2ឡើងជុំមួយទៀតលោកធនសុភាញែកក្លាកអ្នកមួយជើង1-2ក្រៀកគ្នាទៅយ៉ាងម៉េចកើតខ្ទាស់ខ្ទាស់ខ្ទាស់ឡើងជង្គង់របស់កង្វានបន្តការគូរៀបទូជើងគ្រប់ជើងស្អីអាយ៉ាយ៉ាងម៉េចទៅហើយអត់អីតាចូលញ៉ាក់ញ៉ាក់ឆ្វេងស្ដាំឆ្វេងម្ដាយរបស់ចត្រាឡើងជង្គង់របស់ចត្រាអាយ៉ាយ៉ាងម៉េចទៅហើយបង្គោលសបាទឌូលហាមបាទឌូលហាមថែមប្រកួតបន្តទៀតអត់មានច្បាប់ទេឌូលថែមនេះបាទបន្តការប្រកួតទៀតគាត់ស្ដាំមួយរបស់ចត្រាញ៉ាក់តាត់ជើងក្រោមរបស់កង្វានញ៉ាក់ញ៉ាក់តាត់ជើងក្រោមរបស់ចត្រាអត់ដល់ហក់ឈូសត្រាច់តាត់ឈូសតែអត់ដល់ទេកាច់ផ្ដួលបាទចាប់ចាប់ទី3ហើយបាទ Round 4ហើយសម្រាប់គូមិត្តភាពកម្ពុជាថៃបាទ
hôm cứ ra đi trên dạng Campuchia nó người lao chặt trá kiểu cứ cao công văn là còn về đi trên là chặt hay nó mà chun đòi Lee Obia biết đi đi đây nè chọn bàn mà mình toàn thưa ấy cái địa bàn là lao đi là lao chặt trá có mình toàn thưa ấy cao công văn bàn đây pro cái là co đi cứ đào mình co mà đào đi ยุ้ยไก่บอดมาปมพัดบึบจอมไม่ได้จะลับเลยมายังปมบาดจะย่อยมาคางคือคลางได้ยังจะตราหอไว้ไก่จะนำมวยรอเมนเทนแก้วกงวันจับเอามาปานมาไก่ช่วยจะตราเตอร์มาเอาการเมียนไก่เบาะมวยจับตัวจุกงจวบเกลี้ยจุกงช่วยจุกงซองจับกันด้วยมวยมายอมดูจะดองไงอะไรสองตะกวนไก่บอดอดตกพัดเดียดเลไก่ช้ำจุกงช่วยจุกงมาเตือนหน่อยยัตราประเชษมาเส้นหน่อยจุกงช้ำไก่ช่วยโอ้ยรอแม่เต้นมันอยู่ดิไก่กอดกระเอาปีจัตราตัวสองไก่ช่วยอาบทใจไงจะกูช่วยมาอัปลาอะไรใจไงมาเลยมาต่อการกูเรียนมาจะกูโจลจัตราปกกูมูเรียนมาตั้งที่บนนี่จัตราต้องวางรอมาเต็มจัตราตั้งที่บัวนี่คือตาปัจจัยน้อยสมิทมาอ้าวตาแต่มาชื่อมันจังเลยตาแต่ชื่อจังเลยแล้วตาเดียร้อยมาจับกงหอบุยจับเชิงจวบปักได้ช่วยไงมาตรวจสองตรวจสองเลยกันเนี่ยตั้งที่บัวนี่ก็กลางซองเวียนลีโอเบียแต่มาลองมาโจ้ร้อยตรวจกระอมตรวจช่วยแก้วกงวันเออไม่จมือจัตราป่ามีช็อกไก่เนี้ยอยากกระดาบประมาณมาได้แล้วเดี๋ยวได้จัตราป่าช่วยมาได้รอเมนเทนป่าอาคารเกย์นะก็มองไอ้มุกป่ามุกสวัสดิ์เมนเทนป่าแต่เดี๋ยวได้พอจะเบียดนะโจโจ้ไรไก่ป่าอดบานจบจะกุมสนามจับต่อชัวปีแก้วกองวันป่าแกกองมาเนี่ยกำลังทอยดีได้ตึกที่บัวนี้ไอ้โจตัวตัวหลังตึกที่บัวตีพรำได้เจี๊ยตึกได้โปรดไฟนอลรองตึกที่พรำได้เจี๊ยตึกได้โปรดไฟนอลรองได้จิตราบังกูกรอมป่ากองวานบังกูเกี่ยวตัดสตัมรบจิตราตัดไอ้ยาจับกันจุดรบกองวานเนี่ยต่อการกูเรียนกอดช่วยล้างจะกงมวยเดียดล้างจะกงมวยเดียดระบาดจะตราซองเรียนตะบนจะเมาจะตราได้โจ้โจ้มาแล้วแม่เต้นล้างจะกงระบาดจะตรามาปีตักจงร้อยมาตักจงร้อยได้จะตราสู้โจ้มาจะกงอดาลลายจุกงบกมันบัดไก่มวยเดียดรบจัตราแทะมาเชิงรบจัตราเดียดบาจัตราจะรู้ไล่จัตราได้ช่วยจับเอาจอบเธอเอกันลายจุกงมวยเดียดรบจัตราบาจัตราบาจัตราได้เจ้าไล่มาตัวมาได้เลยบัดไก่มวยปีจำง่ายอ่ะดาลตรงวันเอาตัวจอบอัดเอาไปจุกงบานตัวทั้งปีเนี่ยลูกอัญญากรายเงยมาต่อการกู้เด็ดป้าป้าป้าจูทมิงป้าจูทมิงจูทมิงดักป้าป้าป้าจูทมิงสุปันมัดเอสทมิงจอนะทมิงกาแกประกันต่อป้าทมิงนี่กาเปียกเกียมป้าเฮ้ยมาได้รบจัตราไล่จุกงรบจัตราจับเกลีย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 ไล่จุกงรบจัตราเรียนไล่จุกงรบจัตราไล่จุกงรบจัตรา
តែបត់កែរបស់ចត្រាបត់កែរបស់ចត្រាបាទលោចលោយ៉ាងនេះបាទលោយលោយ៉ាងនេះទឹកទី5បាទអត់ឆ្វេងអូយចត្រាបត់កែបត់ឆ្វេងវាស្ដាប់ដងឡើងគោកទៀតអូមែនទេចត្រាកាច់ចាំមែនដៃសម្រិតណាបាទរឹបឯងចត្រាយ៉ាងដើមរំឡើងគោកឆ្វេងស្ដាប់វិញតាមយ៉ាងមិនដែរអាយ៉ាមួយពីរមួយពីរតត់ហើយអូយដូចមិនសិនដែរហើយចាំបានអ្នកតាអធិប្បាយរាប់មួយសិនអា1អូជាក់ថ្មីហើយបាទរួយហើយក៏សារមែនតើជាក់ថ្មីហើយបណ្ដាក៏រួយរួយហើយ6 7 អរេកវីក្បាលហើយ8អរេអូខេអូបាទបាទបាទអលីយ៉ាអលីយ៉ាអលីយ៉ាអូអត់ចូលចានពេកបាទមកហើយបាទអូទៅមួយរួយទេដងបាទបាទចាប់តាហើយឥឡូវនេះទឹកទី5ត្រូវបានបញ្ចប់កវីបាលចាសសូមបន្តកម្លាំងចិត្តឲ្យបានខ្លាំងខ្លាំងមួយមកបងប្អូនសាចត្រាមែនទេចាអរគុណច្រើនឥឡូវនេះរងចាំស្ដាប់ផលិតផលជាផ្លូវការទាំងអស់គ្នាតែបន្តិចទៀតទេនឹងខ្ញុំនឹងជម្រាបជូនបាទសូមផ្ទះដៃជូនម្ចាស់មេដាយមេធនៈជាតិទាំងអស់គ្នាមួយមកបាទថ្ងៃនេះបាទបាទចត្រាបាទគឺថាពីទឹកចុងក្រោយនេះគឺសម្រុកអត់មានសំចៃទេបាទចូលមិនតិចទេបាទថ្ងៃទឹកទី5នៅកវីក្បាលអត់ចង់ថាចប់ទឹកទាន់បាទសំណាងហើយនេះលទ្ធផលជាផ្លូវការបានមកដល់បាទសំណាងនោះសំណាងហើយចប់ទៅស្រីនៅនាងកញ្ញាបើថែមដល់មកទឹកចប់ដូច្នេះខ្ញុំសូមប្រកាសជូនតែម្ដងបង្គោលក្រហមកីឡាករលៅចត្រាតើទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិនទូបាទទុនខ្លួននៅកន្លែងចង់លឿហត់បាទអត់